តសរគន្តចេតិមិត្រៃនៅថ្ងៃសុក្រសប្តាហ៍នេះប្រធានស្ថាបភិយានៃប្រទេសរុស្ស៊ីប៉ានីជៃថេរុស្ស៊ីនឹងពិចារណាលុបចោលវិញក្នុងការបដិសេចចោលបានសន្ធិសញ្ញាហាំខ្វាតការធ្វើតេស្តនុយក្លេអ៊ែរ CTBT នេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ប្រធាន سف ានៃប្រទេសរុស្ស៊ីបាននិយាយនៅថ្ងៃសប្តាហ៍នេះថាក្រុមថ្នាក់ដឹកនាំនៃ سف ារុស្ស៊ីនឹងធ្វើការពិចារណាយ៉ាងខ្លាំងក្លាចំពោះការលុបចោលកាប់បដិសច្ចាប័ណ្ណចំពោះសន្ធិសញ្ញាហាមឃាត់ការធ្វើតេស្តអាវុធនុយក្លេអ៊ែរគ្រប់ច្រងជ្រោយហើយកាត់ថា CTBT បន្ទាប់ពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបង្ហើបពីលទ្ធភាពនៃការធ្វើតេស្តនុយក្លេអ៊ែរឡើងវិញនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសប្តាហ៍ទី6ខែតុលាឆ្នាំ2023កាលពីថ្ងៃ ប្រហស្សបណ្ដានេះលោកពូទីនបាននិយាយថាគោលនយោបាយអាវុធនុយក្លេអែររបស់រុស្ស៊ីពុំចាំបាច់ត្រូវធ្វើបច្ចុប្បន្នភាពទេប៉ុន្តែលោកបន្តថែមថារូបលោកមិនតាន់ត្រៀមលក្ខណៈរួចរាល់នៅឡើយទេក្នុងការនិយាយឲ្យច្បាស់ថាតើរុស្ស៊ីចាំបាច់ត្រូវបន្តការធ្វើតេស្តនុយក្លេអែរឡើងវិញឬក៏យ៉ាងណាលោកប្រធានឥទ្ធិពលរុស្ស៊ីបានបន្តថារុស្ស៊ីក៏តែពិចារណាលືការលុបចោលវិញនៅការបដិសេធច្បាស់បានចំពោះសន្ធិសញ្ញា CTBT ត្បិតសហរដ្ឋអាមេរិកបានចុះហត្ថលេខាលើសន្ធិសញ្ញានោះប៉ុន្តែ តែក៏បានបដិសេធចចបានដែររីឯថ្ងៃសុក្រសប្តាហ៍នេះវិឆេសឡាវវ៉ូឡូឌីនប្រធានរដ្ឋសភាបាននិយាយយ៉ាងដូចនេះថាស្ថានភាពពិភពលោកបានប្រែប្រួលហើយទីក្រុងវ៉ាស៊ីនតោននិងទីក្រុងប្រ៊ីស្ទែលបានបង្កសង្គ្រាមប្រឆាំងមកលើប្រទេសរបស់យើងនៅកិច្ចប្រជុំបន្ទាប់របស់ក្រុមប្រឹក្សាដ្ឋសភារុស្ស៊ីពួកយើងច្បាស់ជានឹងពិភាក្សាអំពីបញ្ហានៃការលុបចោលកប៉ាល់សាចចាប័នចម្ពោះសន្ធិសញ្ញា CTBT សម្ដីរបស់លោកពូទីនបូករួមជាមួយសម្ដីរបស់លោកវ៉ូឡូឌីនគឺជា សញ្ញាជាច្បាស់មួយដែលបង្ខំថារុស្ស៊ីនឹងពិតជាលុបចោលកតាប្រដាល់សិទ្ធិបានលើសសន្ធិសញ្ញា CTBT ដែលហាមឃាត់ការធ្វើតេស្តបំផ្ទុះអាវុធនុយក្លេអ៊ែរដោយប្រទេសទាំងអស់នៅក្នុងក្របទីកណ្ដាលបច្ចុប្បន្នរុស្ស៊ីគឺជាប្រទេសដែលមានក្បាលក្របនុយក្លេអ៊ែរច្រើនជាងគេបងអស់នៅលើពិភពលោកយោងតាមអង្គការសហប្រជាជាតិហៅកាត់ថា UN ក្នុងរយៈពេល5ទសវត្សរ៍ចន្លោះឆ្នាំ1945និងការចុះសន្ធិសញ្ញា CTBT នៅឆ្នាំ1996ការធ្វើតេស្តនុយក្លេអ៊ែរច្រើន ជាង2000ដឹកត្រូវបានធ្វើឡើងដោយនៅក្នុងនោះ1032ដឹកត្រូវបានប្រព្រឹត្តទៅដោយសហរដ្ឋអាមេរិកនិង715ដឹកដោយសហភាពសូវៀតក៏បញ្ជាក់ថាសហភាពសូវៀតបានធ្វើតេស្តបំផ្ទុះនុយក្លេអ៊ែរលើកចុងក្រោយនៅឆ្នាំ1990ខណៈការធ្វើតេស្តចុងក្រោយរបស់អាមេរិកគឺនៅឆ្នាំ1992យោងតាម UN ចាប់តាំងពីការចொសន្ធិសញ្ញា CTBT មកការធ្វើតេស្តនុយក្លេអ៊ែរចំនួន10ដឹកត្រូវបានធ្វើឡើងក្នុងចំណោមនោះប្រទេសឥណ្ឌាបានធ្វើឡើងចំនួន2ដឹកនៅឆ្នាំ 3998ប៉ាគីស្ថានបានធ្វើឡើងពីលើកដូចគ្នាហើយនាឆ្នាំ1998ដូចគ្នាខណៈប៉ុន្មានលើកផ្សេងទៀតគឺជាស្នាដៃរបស់កូរ៉េខាងជើងរួមមានឆ្នាំ2006 2009 2013 2016ពីរលើកនិងឆ្នាំ2017បុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ